ក៏ប្រតែឃើញបងអូនស្រីហ្នឹងគឺត្រូវបានប្រជាពលរដ្ឋប្រតែឃើញហើយបដាតំណាងសមត្ថកិច្ចហើយតែឃើញបងអូនស្រីដំបូងឡើយគឺស្ថានភាពបងអូនស្រីដូចជាត្រូវគេដាក់ឆ្នាំដាក់អីអត់ដឹងទេត្រូវឆ្នាំប្រមើលទៅឃើញគាត់សេសើសេសើដូចមិនសូវមានកម្លាំងរហ័តរហ័យរហ័យអញ្ចឹងណាមន្ទីរពេទ្យទីពេទ្យដើម្បីឲ្យពេទ្យពិនិត្យឲ្យដាក់សរុបដាក់អីឲ្យមានកម្លាំងមានអីអញ្ចឹងទៅតែបងអូនស្រីហៀមមានកម្លាំងមានអីអញ្ចឹងទៅបានសួរនាំបងអូនស្រីទៅប្រាប់ថាគាត់ហ្នឹងគឺឈ្មោះអ្ហីចាឈ្មោះអ្ហីចាឲ្យប្រាប់ថាផ្ទះនៅម្ដុំវៀងចាឲ្យវៀងអីអញ្ចឹងទៅឲ្យមានបងប្អូន2នាក់ហើយប្រាប់ថាត្រូវបានពួកម៉ាក់នេះប្របួរមកដើរលេងអីចឹងថ្ងៃ7មករានេះចាមកដើរលេងអីចឹងធ្វើខួបកំណើតធ្វើអីទៅហ្នឹងហើយហ្នឹងបាទហើយចង់និយាយថាពេលមកនេះសួរទីអារិស្នាមនឹងស្នាមពីមកហ្មងមិនឬក៏ទៅរត់មិញហ្នឹងរត់មិញហ្នឹងឯងហើយគាត់មិនពេលដែលរត់ផ្លាស់ត្បងហ្នឹងក៏មុតអីចឹងទៅតែលពូសមត្ថកិច្ចសួរនាំអីចឹងគាត់ក៏យកមកវិជួយ APC ព្រោះគាត់មានការរវល់អីចឹងអត់អាចមើលបងស្រីបានអីអីចឹងគាត់ក៏ប្រាប់ថា APC សម្រាប់ APC ហ្នឹងគឺជួយយកបងស្រីហ្នឹងគឺមកស្នាក់នៅជាមួយផងយើងក៏ឲ្យលពូហ្នឹងគឺលពូក៏គាត់ជួយជួយបងស្រីមកវិជួយ APC យើងកាលពីម្សិលមិញពេលល្ងាចក្នុងម៉ោង2ម៉ោង3នេះចាហើយដល់ពេលដែលមកដល់ភ្លាមយើងក៏សុភាសួរនាំបងស្រីទៅគឺដោយអីដែលលពូបានប្រាប់ព័ត៌មានមកខែ APC អញ្ចឹងហ្នឹងហើយចាដល់ពេលចឹងយើងក៏ឲ្យគាត់ស្នាក់នៅមកយប់វិញអញ្ចឹងទៅស្រាប់តែផឹកឡើងហ្នឹងអានឹងយើងមិនបាច់តន់និយាយទេយើងសួរគាត់សិនទេឥឡូវយើងចាប់សំខាន់អានេះចាំយើងនិយាយនៅខាងក្រៅក៏បានដែរណាបាទតែសំខាន់គឺយើងចង់សួរនាំពីបញ្ហាគាត់សិនហើយចង់ឲ្យគាត់លោកគាត់ប្រាប់ដំណឹងមកយើងខ្លះខ្លះជាពិសេសសូមឲ្យប្រិមិត្តជួយ share មួយទាំងអស់គ្នាណាប្រិមិត្តឥឡូវជួយនឹងឲ្យដើម្បីរកសាច់ញាតិរបស់គាត់ដើម្បីឲ្យឃើញទាំងអស់គ្នាព្រោះឥឡូវគឺបងអូនស្រីយើងមានការ like នៅក្នុង page ABCFB បងអូនស្រីអាយុប្រហែលជាខ្ទង់14 15ឆ្នាំនឹងឯងគឺក្មេងណាអញ្ចឹងសូមឲ្យលោកអ្នកជួយ share ទាំងអស់គ្នាផងលោកបានសាច់ញាតិឪពុកម្ដាយគាត់ដឹងទៅលោកគាត់កំពុងតែបាត់កូនពួកញ៉ៃមែនទែនតាំងពីមួយរយៈតាំងពីថ្ងៃ Christmas មកថ្ងៃ25អូបាត់ហូនបាត់កូនច្រើនណាស់គឺ ABC ទទួលបានរហូតតាំងពីថ្ងៃ Christmas 25រហូតដល់ថ្ងៃឆ្លងឆ្នាំដែលខ្លះមិនទាន់រើផ្ទះឃើញផងបាទនឹងជិះទៅឆ្លងដល់ណាបាទនឹងសរសៃមិនត្រឹមមកឆ្លងឆ្នាំឆ្លងភពទីដឹងបាទបានជិះមិនទាន់រើផ្ទះឃើញណាហើយនេះគឺដល់ថ្ងៃ7មករាតែបងស្រីគាត់ប្រាប់ថាគឺគាត់ដើរលេងនេះគឺដើរនៅថ្ងៃទី7មករាហើយថាទៅជាមួយមិត្តភ័ក្តិនោះគឺមាន2នាក់ស្រី2នាក់ស្រីមកគូប្រុសមកគូបាទហ្នឹងហើយដែលទៅដើរបាទអរគុណតោះឥឡូវយើងសុំជួបនេះអត់ដាក់មីក្រូអឺមិនចាអូនចង់រត់នេះបងរត់វិញញ៉ាំស្រួលនេះហ្អញស្រួលលោតតាមផ្លោះតាមនេះទៅបាត់លើនឹងណាសំខាន់សំខាន់គឺយើងជើរួចខ្លួនសិនណានឹងឲ្យសម្ភារបងអូនស្រីឯងរត់តែរត់លួនជាងនេះមីក្រូនេះតិចគាត់ដកវាយក្បាលខ្ញុំបាយទៅបើលេងលោកដូចមិនស្អីទុកចិត្តអស់គាត់សើចដែរដូចមិនស្អីអត់ទេមែនមែនឥឡូវតែសម្ភារងាកមើលTikTok ងាកវិញគាត់ញ៉ាំបាយបាយក្បាលហូរឈាមណាតែបើបាយឈាមខ្ញុំបាយគាត់វិញបាទតែឥឡូវកុំឲ្យចាញ់ក៏មកតែទៅតែមកគេបានសម្ភារទេតោះឥឡូវយើងចាប់ដើមសួរបងអូនស្រីមកជិះសួរអូនយើងជម្រាបសួរដែរមែនចាជម្រាបសួរយកមើលថាសម្ភារតារាគេនឹងសួរគាត់ថាជម្រាបសួរដែរមែនទៅបងអូនគាត់គិតក្នុងចិត្តទេពិធីករនេះឈួតទេគាត់តែឯងនេះឈួតប៉ុណ្ណេះពិធីករនេះឈួតជាងឯងទៀតតោះឥឡូវសុំសួរបងអូនស្រីណាបងរួមមើលណ້ອຍណ້ອຍណ້ອຍបាទយើងមកឆ្លើយអត់ទេយើងលេងសើចគាត់សិនព្រោះមើលតែក្បាលគាត់ stress អីចឹងណាបាទគ្នាហត់រត់មិញហត់ទេអូនមកអត់ហាត់ទៀតហាត់ទេហ្នឹងអត់ហាត់ទេណាចាររត់ប្រជុំទៀតទេបាទតែពួកបងណែឡើងធ្លាក់មើលបងសបារ៉ាឡើងធ្លាក់ដល់ជង្គង់ណាអូនបាទមិនឲ្យគ្នាគាត់មិនដាច់ធ្លាក់សមុនដល់ផ្លូវឯងសមុនសមុនគ្នាពុកតាយាស្រាប់ពុកយាដល់បាទថ្ងៃមកឥឡូវវិជ្ជនីនៅឈើគៀកគៀកគាត់តិចមើលបាទបងអូនដល់វិជ្ជនីទេអឺមកសនីគ្នាតាក់បឺតមើលគ្នាតាអឺអត់ទេស្អាតមែនទេអឺណៃស្អាតមែនអូនជ័យមែនតើណាមកឥឡូវប្រាប់ពួកបងតាមត្រង់មើលមកពីណាពីណៃអូនមានបញ្ហាអីគេចាឥឡូវសួរខាងមុនអូនមកដល់ ABC ហ្នឹងអូនរស់នៅណាខ្ញុំនៅកែងប៉ោកែងប៉ោប៉លីស1ហ្នឹងហើយចាំមុននឹងមកដល់ប៉ោប៉លីស1ហ្នឹងអូននៅកន្លែងណានៅជុំនឹងមួយមិត្តភ័ក្ដិមិត្តភ័ក្ដិណ៎ហើយនៅម្ដុំណានៅមួយមិត្តភ័ក្ដិហ្នឹងនៅផ្ទះជួលឬក៏នៅផ្ទះមិត្តភ័ក្ដិឬក៏អីផ្ទះជួលកន្លែងអ៊ីអនពីនៅម្ដុំចិត្តអ៊ីអន2បាទចាម្ដុំហ្នឹងគឺអត់សូវមានផ្ទះជួលទេអូនពួកដីម្ដុំហ្នឹងគឺថាដីអភិវឌ្ឍវាមិនសូវមានផ្ទះនៅផ្ទះជួលមែនចា
ចាហើយចុះឪពុកម្ដាយអូនវិញឪពុកម្ដាយឪពុកឈ្មោះអីឈ្មោះវីឈ្មោះវីតកូលគាត់អីគេវិញថាថាវីចាចុះម៉ាក់អូតែម៉ាក់ម៉ាក់ឈ្មោះអីលក្ខណាលក្ខណាចាហើយគាត់នោះនៅភូមិភូមិអីអូនខ្ញុំមកឈរផងចុះអូនបាយពីម៉ាក់ប៉ានឹងប្រហែលប៉ុន្មានខែប្រខែកន្លះខែមិនអូនអត់ស្គាល់អូននៅខែតែគេយកប្រាប់តែខែមកចឹងខែស្គាល់ដែរហើយថៃបើអូនចាញ់ពីផ្ទះមកចាពួកម៉ាក់ប្របួតដើរលេងពួកម៉ាក់ប្របួតដើរលេងពួកម៉ាក់ហ្នឹងរៀនមួយគ្នាឬក៏តែមិនស្គាល់គ្នាស្គាល់គ្នា3ឆ្នាំអី3ឆ្នាំនៅភូមិមួយគ្នាមែនឬរៀនមួយគ្នាគាត់ជាក្មេងកំព្រាគាត់ក្មេងកំព្រាណោះអញ្ចឹងមានន័យថាអូនឯងនៅមណ្ឌលកុមារកំព្រាមិនស្គាល់គាត់ចាអញ្ចឹងមានន័យថាម៉ាក់អូនឯងហ្នឹងហើយប៉ាអូនឯងហ្នឹងបាយពីអូនឯងកន្លះខែហើយអូនមកនៅមណ្ឌលកុមារកំព្រាហ្នឹងកន្លះខែឬក៏មកនៅយូរអីនៅបានកន្លះខែនៅបានតែកន្លះខែចាំមណ្ឌលកុមារកំព្រាឈ្មោះអីគេវិញខ្ញុំអត់សូវឈ្មោះច្បាស់ផងចាំម្ដុំណាយកពេលវិញនិយាយរួមទៅបំពេញខ្ញុំដាក់អត់ណាចេញដើរផងអត់ដើរចេញដើរហ្មងណាដើរទេហើយចុះម៉ាក់មកហ្នឹងចង់និយាយថាមិនចង់មកធ្វើការងារអីគេឬក៏មិនក៏មកតាមមិត្តភ័ក្តិសិនទេមុនទៅវិញថាចែកម៉ាក់ទៅតាមម៉ាក់យាយខ្ញុំតតាមប្រព័ន្ធហ្នឹងគេថាអញ្ចែកហើយហូបអានក៏មកអើយហូបអានមិនទូផលអានមិនទូផលអូមិនសោល្អទេខ្ញុំថាវាមិនសោអីបែស្រាមណាយហើយគាត់ក៏មិនដែរថាខ្ញុំណាយថាខ្ញុំក៏ព្រមចាញ់តោពេលដែរម៉ាក់យាយគាត់ខ្ញុំបដិសខ្ញុំក៏លួចចាញ់ណាតោចាចាញ់ចឹងចាញ់ពីអង្គការទេអូនចាអង្គការឈ្មោះអីគេប្រាប់បានទេខ្ញុំអត់ឈ្មោះផងស្គាល់ដល់មកដល់មកតលេណាចាហើយនៅប្រហែលឆ្នាំអីកន្លះខែកន្លះខែមកមកតលេតាខ្មៅយើងនេះមែនខ្ញុំអត់ឆ្កោះច្បាស់ទេពុកម៉ែក៏អត់ប្រាប់ដែរមិនបាត់ទៅលេងថាដូចនៅតែខ្មៅទេនៅមុខវាំងនៅមុខវាំងមែនបាទចុះម៉ាក់ធ្វើអីគេម៉ាក់ធ្វើអីគេម៉ាក់នៅខែនេះម៉ាក់ឈ្មោះលក្ខណានឹងធ្វើអីគេម៉ាក់ក៏ធ្វើកែអើយអើយកែកែណៃកែណៃទីការនៅក្នុងក្រុមហ៊ុនឯងចឹងទៅស្គាល់អត់ឆ្កោះផងចុះណៃមានបងប្អូនម៉ាក់អ្នកយ៉ាពីរអ្នកម្នាក់កូនបងឯកូនបើខ្ញុំកូនខ្ញុំកូនចាំគាត់ណាកូនចាំចាបងអញ្ចឹងក៏អត់ចេះបានហើយអឺចុះកូនបងកូនបង្កើតកូនបងឬកូនកូនកូនបើកូនគាត់ដល់កូនគាត់បង្កើតកូនបងខ្ញុំកូនបងកូនបងណោះចាហើយចុះគាត់ធ្វើអីគេហើយអាយុម៉ានអីខ្ញុំមកសួរឈ្មោះអាយុគាត់ទេសួរបងស្អីក៏គាត់អត់ប្រាប់ណាយចាឥឡូវបងសួរអូនឯងនេះឥឡូវអូនឯងមកនៅ ABC នេះឥឡូវអូនឯងចង់ទៅណាកូនដៅរបស់អូនឯងខ្ញុំចង់ទៅពួកម៉ាក់ខ្ញុំវិញប្រាប់មកថាពួកម៉ានអញពីមុនហ្នឹងអូនជួបនៅម្ដុំណាបងនឹងជូនអូនទៅពួកបងក៏ចង់ទុកអូនដែរព្រោះអូនឯងនៅនេះធ្វើបាបធីមការងារយើងរត់តាមអូនឯងឡើងប្រផាត់ប្រភិញបើសុកសអូនឯងបាត់ខ្លួនទៅយើងមិនតែយើងបញ្ជូនទៅមិត្តភ័ក្ដិឯងមានក្ដាសស្នាមានប្រិមិត្តអ្នកស្ដាប់ជាសាក់សីអីអញ្ចឹងណាថាឥឡូវបានប្រគល់អូនឯងនេះទៅកាន់មិត្តភ័ក្ដិវិញហើយព្រោះអូនឯងមកមិនមកខ្លួនឯងទេលពុសមត្ថកិច្ចមកគាត់ផ្ញើជាមុខជាមាត់អញ្ចឹងណាបងក៏ចង់យកអូនឯងទៅមិត្តភ័ក្ដិអូនឯងវិញដែរគ្រាន់តែប្រាប់ថាមិត្តភ័ក្ដិនៅម្ដុំណាហើយឈ្មោះអីអញ្ចឹងណាដើម្បីជូនអូនឯងទៅព្រោះអូនឯងទៅអូនឯងស្គាល់មិនពេញអូនឯងហៅមិនឃើញហើយព្រោះអីពួកគាត់ក៏អត់នៅវិញពួកដូចពួកគាត់ក៏អត់ព្រោះគាត់ណានៅទេហើយខ្ញុំក៏ហើយខ្ញុំក៏មិនដឹងគាត់នៅណាដែរហើយចឹងទៅហៅមិនឃើញហើយអូនឯងមានលេខទូរស័ព្ទគាត់អូនឯងមានលេខទូរស័ព្ទគាត់ទេផងអត់មានទេឥឡូវធ្វើម៉េចឥឡូវអូនឯងគិតមើលថាធ្វើម៉េចដែលបងអាចជួយអូនឯងបានឥឡូវទៅរកម៉ាក់ប៉ាសិនបានទេទៅរកម៉ាក់ប៉ាសិនទៅនៅមួយម៉ាក់ប៉ាមួយរយៈហើយយើងទៅនៅមួយរយៈយើងអាចលឺដំណឹងមិត្តភ័ក្ដិយើងចាំយើងទៅរកមិត្តភ័ក្ដិយើងក៏បានដែរព្រោះខ្ញុំនៅមកអើយនៅមួយម៉ាក់ប៉ាខ្ញុំអត់កើទេគាត់តែចាំវាយខ្ញុំមកថាមិនគាត់វាយអូនឯងអូនឯងខុសមែនឬក៏គាត់ខឹងគាត់ហូបស្រាគាត់លេងល្បែងគាត់អីមែនយាយខ្ញុំតើមកយាយគាត់ក៏គាត់ធាប់លេងដែរតែខ្ញុំហាមគាត់គាត់មិនដែរស្ដាប់ពេលគាត់វាយខ្ញុំមកអ្នកវាយនេះអ្នកគេប៉ាឬក៏ម៉ាក់
ពេលនឹងមកយាយម៉ែមកយាយចុះមកអត់វាយទេមកគាត់មិនដែរមកផ្ទះទេអញ្ចឹងមានន័យថានៅនឹងនៅមួយប៉ាទេចា៎ឥឡូវអូនឯងប្រាប់បងមកថាប៉ាម៉ាក់អូនឯងនឹងនៅភូមិឃុំអីបងតាក់តងទៅគាត់ដើម្បីសួរថាមិត្តភ័ក្ដិរបស់អូនឯងនឹងនៅណានៅណីអីអញ្ចឹងណាព្រោះតែមិត្តភ័ក្ដិអូនឯងគាត់ប្រកាសស្គាល់ដែរព្រោះ3ឆ្នាំនោះមិនដែរម៉ែឪអត់ស្គាល់មិត្តភ័ក្ដិកូនទេត្រូវនិយាយឲ្យគាត់ស្គាល់ម៉ែឪកូននឹងដែរអញ្ចឹងនិយាយថាដូចមិត្តភ័ក្ដិអញ្ចឹងគាត់ក៏ប្រហែលស្គាល់ម៉ែឪស្គាល់អីអញ្ចឹងគាត់អាចតាក់តងបានខ្ញុំមកស្គាល់គាត់ឃុំឃុំមែនចុះខេតអីគេយកខេតខេតអត់អត់ស្គាល់គាត់ណាចេះແມ່ອັດສະກອນອ້າຍທົ່ວໃຫ້ນະຈັງປຽບບ້ອງຫີ້ອັດແຕ່ຢ່າຊົວແມ່ນບໍ່ນະອັດສະກອນບ້ອງດັງຢ້ອນອ້າຍຕະນາມີຢ້ອນອ້າຍដាក់ປົນທະນຽກີສະກອນປົນທະນຽກີມີຕາປົກປະລິດມີຈອບໃນក្នុងອະຕົງຕົງໃນក្នុងເຮືອງມັນອ້າຍມີເຄີຍມີເຄີຍຫຍັງເບີບ້ອງດັງເຖີຫມາຍបងដឹងយកអញឯងណាបងអញនេះក៏អញអត់នៅហើយរត់ហើយបើផ្ទះមិត្តភ័ក្ដិឥឡូវបើថានាំទៅផ្ទះមិត្តភ័ក្ដិស្គាល់អត់ថារើបំពេញមកទៅនៅមួយគ្នានេះទួយក៏នៅគឺគេអត់ស្វាហើយគាត់ណាស់ម្ដងគាត់នឹងនេះគាត់នៅណោះចុះឯងចេញទៅឯងខំរកឃើញដែរខ្ញុំសង្ឃឹមថារកពួកគាត់ឃើញចាចុះឯងគិតថាតាហននៅណាដែរឯងគិតថារកឃើញម្ដងវៀងម្ដងវៀងចាឥឡូវបើពួកបងនាំទៅម្ដងវៀងហើយដើររើមិនដែរក៏អត់អីប្របាក់អញ្ចឹងណាដល់លោទៅប្របាក់អីអូនឯងសម័យលោអត់ខ្លាចទេមនុស្សប្រុសញៀនឆ្នាំញៀនអីលោបអូនហ៎អត់ខ្លាចទេអីនិយាយទៅគឺ ABC នេះសុវត្ថិភាពបំផុតទេនេះឥឡូវអូនឯងនៅនេះសុវត្ថិភាពហើយព្រោះធម្មតាតើអូនឯងចេញទៅដូចនិយាយអញ្ចឹងគឺប្របាក់ណាស់អូនណាទៅនៅខាងនោះអូនឯងយកទៅលក់យកលុយយកទៅលក់ទិញអីគេខ្ញុំយកនោះខ្ញុំយកទុកវិញតែឥឡូវទុកឥឡូវបាក់ទូរស័ព្ទបានទៅណាចាទុកទេអត់ចូលទូរស័ព្ទហ្នឹងគេមានដាក់ GPS បងឯងយកទៅឯងរត់ទៅដល់ណាគេចាប់បងឯងបានហ្នឹងឯងយូរដឹងវាឲ្យសញ្ញាឯងបានហ្នឹងយល់ឲ្យសញ្ញាដាក់ iCloud ទៅឯងស្គាល់ iCloud ទេអានោះឯងរត់ទៅណាប្រាប់មកឯងនៅណានៅណាចាឥឡូវអញ្ចេះចង់បានលុយប្រមាណឥឡូវចង់បានលុយមែនចង់បានលុយប៉ុន្មានហ្នឹងឯងថាមិញថាយកទូរស័ព្ទហ្នឹងទៅលុយឥឡូវគាត់ចាំចង់ទៅមិត្តភ័ក្ដិអូខេឲ្យទៅបានមានលុយអត់អត់មានលុយឲ្យលុយទៀតបាទពួកបងមិនតែចង់ធ្វើបាបឯងទេគាត់តែចង់ផ្ដល់សុខភាពឲ្យឯងព្រោះឯងដឹងថាតើនៅណាអីអញ្ចឹងណាណាមួយក្មេងស្រីយើងបារម្ភពីក្មេងស្រីឯងដើរហ្នឹងហើយមនុស្សប្រុសឥឡូវសាហាវសាហាវមិនថាប្រុសមិនថាស្រីឯងសាហាវទាំងអស់តែពេលយើងដើរបាច់ផ្លែកយកតែឯងអញ្ចឹងខ្លាចគេធ្វើបាបអញ្ចឹងចង់ផ្ដល់សុខភាពឲ្យឯងពួកសាមញ្ញដល់សាប៉លីសគាត់បារម្ភពីសុខភាពឯងបានគាត់យកមកផ្ញើនៅ ABC ហ្នឹងព្រោះគាត់ដឹងថានៅហ្នឹងមានសុខភាពយល់អត់នៅក្រៅវាអត់មានសុខភាពទេចឹងបានបងថាតោះឥឡូវយើងនិយាយគ្នាមកយើងដូចគ្រូសាតែមួយចាត់ទុកថាបងដូចជាបងរបស់ប្អូនណាបងស្រីបងប្រុសចឹងមានអីខ្វះខាតអីឥឡូវណាខ្វះខាតអីហើយសំខាន់មួយទៀតហ្នឹងគឺបងអត់សូវទុកចិត្តរឿងមិត្តភ័ក្ដិអនឯងទេបើសិនជាគេល្អមែនមែនគេបដោយអនឯងរតនាតន័យប្របអនឯងចេញពីផ្ទះហេហើយទាំងខ្លួនយើងជាមនុស្សស្រីវ័យពេញហ្នឹងអត់អាចចេញពីផ្ទះបានទេទោះបីជាគាត់ឪពុកចិញ្ចឹមក៏ដោយបើសិនជាគាត់អត់ស្រឡាញ់អនឯងគាត់មិនរើសអនឯងមកចិញ្ចឹមទាំងមិនមែនជាកូនបកកាទេបានហើយការវាយអីតិចតួចអាហ្នឹងបើគាត់វាយបដៅវាយអីមានតែបើសិនជាគាត់វាយធ្វើបាបអនឯងខ្លាំងបងធានាថាចាប់គាត់ទៀតប្តឹងគាត់ពីបាត់ប្រាហឹង្សាលើអនឯងទៀតយើងត្រូវតែមានច្បាប់ទទួលខុសត្រូវណាគេធ្វើអីខុសអញ្ចឹងហើយអនឯងបានរៀនទេអនឯងរៀនណាក់ទីម៉ានជប់យូរហើយចុះការពេលរៀនហ្នឹងរៀនបានណាក់ទីម៉ានទី7ទី7រៀននៅសាលាឯគេសាសៀនអន្តរជាតិនៅណាខេតខេតអីគេអត់ឈ្មោះទេតែខ្ញុំចាំឈ្មោះសាលាអត់ចាំឈ្មោះខេតខ្លួនឯងណាចាបាទចាក់និយាយថានេះចាំឈ្មោះសាលាដឹងថាសាលាអាស៊ានអន្តរជាតិតែអត់ចាំខេត
មកមកឥឡូវថានិយាយមកមានអីនិយាយខ្ញុំមានមួយពួកបងមកអ្នកមកជួយអូនឯងហ្នឹងហើយបើសិនជាបងមិនជួយបងមិនរត់តាមចង់និយាយចេះបើមិនស្រឡាញ់អូនឯងឲ្យអូនឯងរត់ទៅបាត់ហើយគ្មានទៅតាមដេញចាប់ប្រផាត់ប្រភិញម្នាក់ម្នាក់ហត់ចង់ងាប់ទេមួយដឹងអូនឯងបានហើយអត់ប្រដឹងប្រលិះចាប់ហ្នឹងហើយហើយទូរស័ព្ទនោះមានអីថ្លៃអូនឡើងប្រមាណហ្នឹងមកឥឡូវឲ្យលុយលើសតម្លៃទូរស័ព្ទហ្នឹងទៀតទូរស័ព្ទហ្នឹងទៀតចឹងឯងទូរស័ព្ថ្មីយកចង់ឲ្យលុយថែមទៀតព្រោះសំខាន់គេមានឯកសារមានអីនឹងគេចង់បានហើយជូនទៅនិយាយទៅអត់មានរឿងអីទេជូនទៅតែជូនទៅអីឲ្យពុកម្ដាយមកយកឥឡូវនេះពងអ្នកមើលច្រើននេះសេអានេះគេទៅសារថាអូនឯងស្អាតគ្រប់គ្នាតែមួយម៉ាត់មកអូនឯងគិតថាមួយម៉ាត់ថាអូនឯងនៅនឹងដល់អត់ចំណេញអីដល់ពួកបងអត់មានចំណេញទេប៉ុន្តែជាមនុស្សស្រីយើងត្រូវតែមើលការខុសត្រូវអីអញ្ចឹងណាដូចបងប្អូនយើងទាំងអស់គ្នាបាទចាំយើងចេះតែចង់ឲ្យអឺនេះអូនឯងនឹងមានសុខភាពមានអីអញ្ចឹងណាអូនឯងនៅខាងខេតណាគាត់នៅប្រាក់តែខេតមកព្រោះប្រិមត្ត ABC គឺបារម្ភពីអូនឯងដូចនឹងនេះគេបារម្ភច្រើនណានេះសុំអូចាអីគេអត់ទេនេះសុំអាន comment បងស្រីមួយនេះបងឈ្មោះថាមេសាគាត់គាត់ comment ថាគាត់ធ្លាប់កុហកខ្ញុំម្ដងហើយមិត្តភក្តិគាត់ច្រើនសត់តែមិនចូលផ្ទះនៅម្ដុំអង្គតែទូលកោមានចឹងគាត់នៅទូកនេះបងស្រីមេសាស្គាល់អូនស្រីមែនចានៅទាំងនៅទូកតោះឥឡូវប្រិមត្តឥឡូវជួយ share មួយសិនមើលណាសម្រាប់អ្នកដែលគាត់នៅអីគេមកនិយាយមកបាទតោះឥឡូវសម្រាប់អ្នកណាដែលគាត់ស្គាល់ពូសំខាន់នេះគឺយើងផ្ដោតសំខាន់យើងមិនផ្ដោតរឿងអីទេប្រិមត្តចង់ឲ្យដឹងគ្រួសារហ្នឹងហើយយើងចង់បាទចង់ឲ្យគ្រួសារញាតគាត់ឃើញអីចឹងណាអូជាធ្វើបងនេះចឹងចាយតោអូនចាចាអូនតៃបងជាបង ABC ហ្នឹងត្រូវតូនខ្ញុំឲ្យឡើងហ្នឹងជួយឲ្យបងស្គាល់វាទៅផងទៅណាអូបងឈ្មោះលក្ខណាចាបងថៃជាម្ដាយបងប្អូនស្រីណាចាចាគាត់មើលការ live ដែរមែនបងប្អូនគាត់មើលការ live មើលការ live ដែរមែនខ្ញុំបងស្ដាប់វិទ្យុរាល់ថ្ងៃហ្នឹងអូនអឺបាទបាទបងប្អូនមួយថ្ងៃហ្នឹងគាត់និយាយមើលឥឡូវសិនគាត់និយាយចាំសួរគាត់និយាយបាទបើសិនមិនចាខ្ញុំបងស្រីបងចេះតែធ្វើការហើយវាទៅតែហើយចាបងស្ដាប់ដែរឥឡូវបងជួបនិយាយមួយអីទៅយើងមានក្នុង live តែចាំទៅស្លេពី live បាទតោះតោះមកឥឡូវមកឥឡូវសម្លេងម៉ាក់មែនចាគាត់និយាយឥឡូវហ្នឹងសម្លេងម៉ាក់មែនចានិយាយអត់ម៉ាក់ឯកូនគេមកអើម៉ែអូនងទៅវាមិនទៅអូនងវាតែវាមិនទៅទៅមកអីអូហ្នឹងហើយបងព្រោះគាត់លឺសម្លេងគាត់មកអរគុណអូនជួយមើលបងផងអូនណាបាទអត់អីទេយើងនេះឲ្យបងព្រោះព្រឹកមិញគាត់រត់ម្ដងហើយបានយើងចាប់មកនឹងគាត់ព្យាយាមរត់រហូតទេណាបងអូនគាត់ទៅទៅនាំដួងទៅក្នុងបន្ទប់ណាចាំចែកបងរៀបចេញទៅហើយអូចាអឺឥឡូវសួរគាត់ថាម៉េចភ័ក្រគាត់និយាយគ្នាសិនមើលកូនអត់និយាយទេអូនណាញ់និយាយមួយម៉ាក់មើលឥឡូវសួរដឹងម៉ាក់អូនឯងមែនមិនអត់ឃើញទេទោះតែតូចខ្ញុំទៅដល់ហ្មងមិនថាបងតាអញ្ចឹងមកវាតាមមានស្គាល់ខ្ញុំប៉ុន្តែបើស្ដាប់សម្លេងហ្នឹងចេះអត់ទៅកូនរបស់បងចាហើយទៅដើរទៅស្គាល់ខ្លួនហៅជួយគាត់ដើរចេញពីផ្ទះមកអត់តាបានទេកូនទៅដើរទៅស្គាល់ខ្ញុំសម្លេងទៅបានចុចមិញខ្ញុំចង់ឲ្យបងចូលមើលក្នុងផេកតិចទេបងកូនគាត់ឈ្មោះអីអូអត់ចេះហើយឥឡូវបងនិយាយចាច់អត់ទេកូនគាត់ឈ្មោះអីបងមកមីអូនឈ្មោះអីបងមកវាសៀវអីសៀវអីអូនអូនអូនអីចាអឺមកតែយ៉ាងផ្លែពីលើហ្នឹងហើយចាអូហ្នឹងមិញខ្ញុំពងរសួរខ្ញុំពងរសួរឡើងហ្នឹងហ្នឹងហើយបងអូនអើយបងបើតើសូវតម្លៃបងឡើងដល់ដៃមិនយកហើយអូននោមកកើតណាបងណោះគាត់ប្រាប់ថាកូនចាំចាកូនកើតបងបាយបាយមានកូនតអស់ប្រមាណអ្នកបងកូន2នាក់កូន2នាក់អូនកូនបើត្រូវហ៎អូនកូនបងអូនវាទាំងចាញ់ឲ្យវារៀនមិញបានចានិយាយទៅគាត់អូនឯងអូនបើតើលើអូនឯងនិយាយសិនពាក្យមកទូកូនបងបែកដាក់ឥឡូវពុកស្ដាប់តាមទៅកតែតាមនឹងដាក់តែខ្លួនហ្នឹងចាបងគាត់ចង់និយាយតែយូរណាស់ស៊ូមើលរត់ទៅតាមសាមញ្ញចាអញ្ចឹងឲ្យគាត់ចាមកចាចាឥឡូវចេះទៅឥឡូវចាំបងអញ្ជើញមកដល់វាជួយចាំមិញមកចាំយើងតឬនឹងបងនេះបងឆាប់មកបងឥឡូវចេញមកឥឡូវបងមកគាត់ចេញមកឥឡូវហ្នឹងហើយហ្នឹងហើយបងចាបងណាបាទបាទបងបាទនៅស្រុក
អីវិញខ្ញុំនៅខាងត្រីច្បាស់អូខេចាំមើលបងប្អូនផអីមកបានអូនចាបងអត់ស្គាល់បង ABC ឡើយណាទៀតនេះអូអត់អីបងអត់អីចាំយើងប្រាប់ផ្លូវនៅខាងក្រៅបន្ថែមណោះបាទហ្នឹងហើយឥឡូវប្រិមិត្តបើ ABC តើឥឡូវយកអត់អីទេយើងបញ្ចប់រឿងគាត់ត្រឹមហ្នឹងហីបាទកាន់អ្នកឧបត្ថម្ភកម្មវិធីយើងបន្តិចសិនអរគុណទៅកាន់កម្ពុជាភេសជ្ជៈបើកម្លាំងបាតានអរគុណទៅកាន់កងហ្វូឡុងដីឡូមហាព្រំ4និងប្រេងម៉ាស៊ីនរាប់អយចាំសុំទៅសម្រាប់បន្តិចសិនអរគុណថាឥឡូវយើងសុំសម្រាប់ហើយណាប្រិមិត្តបើយើងពូរឿងបងស្រីឥឡូវយើងធ្វើចាញ់ហើយឥឡូវសារការស៊ូនាំបន្ថែមទៀតឥឡូវយើងស៊ូនាំនៅខាងក្រៅបងហើយណាពូឥឡូវម្ដាយគាត់មកយើងហើយអរគុណច្រើនអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្លាំងតិញនៅផលិតផលសុខភាព ABC ក្រុមមុខគឺអាចតាក់ទៅមកបានជាមានសេវាកម្មដឹកជញ្ជូនដល់គេតាមភ្លាមៗតែម្ដងសម្រាប់លោកអ្នកដែលគាត់នៅរាជធានីភ្នំពេញណាអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្លាំងភាពស្េះត្រីផ្លាទូ Facebook ក៏យើងមានដែរគឺតែតែនាំចូលមកព្រឹកមិញបាទគឺនៅស្រស់ស្រស់ថ្មីថ្មីតែម្ដងហើយនៅក្រុមមុខផលិតផលសុខភាពដតីទៀតដែលលោកអ្នកត្រូវការតិញអញ្ចឹងអាចតាក់ទៅមកបានជាមានសេវាកម្មដឹកជញ្ជូនឲ្យណាចា៎តាក់ទងថ្លៃបងសាលា0199949 0199949ឬមួយក៏តាក់ទងលេខ TikTok 090 85 84 645 85 84 645មកគាត់ទីកម្មវិធីសុំទៅសម្រាប់100%ប្រមត់ហើយតាក់ទងទៅលេខទូរស័ព្ទ0809 23 កា 9089 កា 0809 23 កា 9ចាអរគុណបាទអរគុណជាបន្តទៀតនោះគឺទៅដល់ខាងបាទធំអស់នៅអូដីលោមហាព្រំបាទនឹងឯដីលោមហាព្រំ4គឺគម្រោងដីយ៉ាក់លើផ្ទៃដីចំនួន72ហិកតាអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ចង់បានតម្លៃពិសេសពោលលើគឺកំពុងតែមានការបញ្ចុះតម្លៃពិសេសតែម្ដងប្រិមត្តយើងតម្លៃត្រឹមតែ $3,596 ដុល្លារប៉ុណ្ណោះបង់រំលោះមួយខែ100ដុល្លារហើយគ្មានការប្រាក់ទេហើយនៅកន្លែងនោះប្រិមត្តដងស្រាប់ហើយគឺមានតាំងពីផ្សារសាលារៀនមន្ទីរពេទ្យបាទមានតាំងពីផ្លូវក្រាស់បេតុងផ្លូវក្រាស់ថ្មមិចមានប្រព័ន្ធទឹកភ្លើងជាប់រោងចក្រនិងសាលានៃទាហានក្បែរភូមិប្រជាជនព្រមទាំងតំបន់អភិវឌ្ឍន៍ចម្រុះ51សាលារៀនមន្ទីរពេទ្យផងដែរទីតាំងគឺនៅខាងផ្លូវ51ណោះនៅខាងក្រោយសាលានៃទាហានពីភ្នំពេញផ្លូវជាតិ4បាត់ស្ដាំខាងសត្វតឹង15គីឡូចូលតាមគិនសាលានៃទាហានសកម្មនឹងតែម្ដងអញ្ចឹងគឺលោកអ្នកនឹងឃើញគេមានបោះតុងចម្រុះពណ៌ជាសញ្ញាប្រហែល20គីឡូតាមផ្លូវជាតិ5ដល់សាលានៃទាហានសកម្មបាទពិសាបាទដឹងប្រហែលជា5គីឡូបាទចឹងតើតើលេខទូរស័ព្ទ0789909999បាទចឹងអរគុណបន្តទៅដល់ឆ្នាំលៀបផ្ទះម៉ាក់ស្តមប្រិមត្តនេះឆ្នាំលៀបផ្ទះម៉ាក់ស្តមស្អាតណាស់ប្រិមត្តមើលទៅឡើងអុយឡើងគួរឲ្យចង់លៀបផ្ទះរបស់យើងហ្មងណាតែគាត់កំពុងតែសាងសង់ផ្ទះសំណង់អាគារឬមួយក៏អីផ្សេងហ្នឹងកុំភ្លេចជ្រើសរើសឆ្នាំលៀបផ្ទះម៉ាក់ស្តមចែកឲ្យទៅលៀបពួកអីចាញ់ពណ៌នឹងស្អាតរលោងមិនចាំបាច់ដាក់ទំនប់ដីវែងឆ្ងាយប្រិមត្តនិយាយទៅងាយស្រួលខ្លាំងមែនទែនហ្មងតាក់តង់ទៅលេខទូរស័ព្ទ0928668693 0928668693ចា៎នឹងអរគុណបន្តទៅដល់ឆ្នាំដល់ថ្មីអសរបរាញ្ញសញ្ញាមកចលាលោកអ្នកគាត់មានបញ្ហាមកថ្មីស្រួលថ្មីឈឺថ្មីឈាមតាមចាញ់ថ្មីកុំភ្លេចមកចលា07855080អង្គខ្មែរផលិតគុណភាពខ្ពស់រសជាតិឆ្ងាញ់តែមួយរឿងឯងអង្គខ្មែរផលិតដឹកទៅដល់ផ្ទះតែម្ដងទូទាំងរាជធានីភ្នំពេញក៏ដូចជាតាមខេត្តធម្មនាដូចគ្នាតាក់ទងទៅលេខទូរស័ព្ទ012 500 400 012 500 400និងប្រេងម៉ាស៊ីន Thaizol ប្រម៉ាត់ជីម៉ូតូត្រូវការប្រេងម៉ាស៊ីនដែលល្អឯងបើសិនជាទិញម៉ូតូរាប់ពាន់ឯងចាក់ប្រេងម៉ាស៊ីនដែលថោកមិនទៅមកយើងឆាប់ខូចណាហើយចាក់ Thaizol ទៅវាល្អមានច្រើនពណ៌សម្រាប់ជ្រើសរើសមានពណ៌ក្រហមនិយាយទៅមានម៉ូតូចង្កឹះលេខម៉ូតូអូតូម៉ូតូថ្មីម៉ូតូចាក់គឺមានទាំងអស់ហ្មង023 6755 Thaizol ថាមកពលនៃប្រេងឌូបៃនឹងចាបាទនឹងបន្តទៀតនោះគឺទៅដល់ខាងបាទអូសេឡាបាទអូសេឡាទឹកក្រែធម្មជាតិ 100% គឺជួយរក្សាសម្ពាធឈាមចំណាបេះដូងជាពិសេសប្រិមិត្តគឺមានម៉ាញ៉េស្យូមានប៉ូតាស្យូមមានអាស៊ីតបាសណោះបាទមាន pH 8បាទគឺល្អទៅដល់សុខភាពតែម្ដងចុះលោកអ្នកដែលគាត់ចង់បានទឹកដែលល្អគឺកុំភ្លេចអូសេឡាបាទរត់ទៅក្នុងក្រុមអ្នកទីផ្សារលេខទូរស័ព្ទគឺ0709942 52បាទនឹងបន្តទៀតនេះចាបាទនឹងអរគុណអីហ្នឹងហៅហីតាហៅនេះណោះចាបាទនឹងអរគុណបន្តទៀតទៅដល់ខាងផ្សារទំនើបបោះដុំបាទផ្សារទំនើបបោះដុំដែលធំជាងគេនៅប្រទេសកម្ពុជាលំដាប់អន្តរជាតិអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានតូបដើម្បីបង្កើតអាជីវកម្មនៅលោកដូវអីចឹងគឺកុំភ្លេចផ្សារទំនើបបោះដុំដែលធំជាងគេនៅប្រទេសកម្ពុជាដែលគេកំពុងតែចាប់ផ្ដើមសាងសង់បដាបដាប្រិមិត្តតម្លៃគឺចាប់ពី $65,000 ឡើងទៅអញ្ចឹងសូម6,000សូមតោះ $6,500 ឡើងទៅអញ្ចឹងសូមរស់រាន់ឡើងគឺ
តន់ល្អល្អណាប្រិមិត្តបងយើងគឺគម្រោងដល់ល្អគឺកំភ្លេចផ្សារទំនើបបាត់ដុំអញ្ចឹងលេខទូរស័ព្ទបាទគឺ010 554 323 010 554 323 បាទអរគុណច្រើនតាក់ស៊ីសម្រាប់បងអ្នកគាត់ចង់ជួលរថយន្ត24ម៉ោងនៅ24ម៉ោងតែម្ដងសម្រាប់កម្មទឹកខែតើណាតនីអ្នកគាត់ខ្ជិលបាក់ឡានកំភ្លេចជួល CD ដេតាក់ស៊ី010ឬមួយក៏099 25 25 25ចា៎អរគុណអស់ហើយបងសុំឲ្យអស់ហើយណាបាទប្រិមិត្តបងយើងឥឡូវតោះវគ្គនេះសូមឲ្យប្រិមិត្តជួយ share មួយទាំងអស់គ្នាណាដើម្បីចង់និយាយថាស្វែងរកសាច់ញាតិមួយណាជួយលើកអីគាត់ផងមិនគួររត់ចោលគាត់ឲ្យលេងអញ្ចឹងបាទនេះជួយលើកមកដាក់លើកមកអូនលើកឡើងមកអូននេះខ្លាចខ្លាចបងអញ្ចឹងបាទតោះគឺវគ្គនេះយើងមានការសម្ភាសន៍មកបន្តិចប្រិមិត្តប៉ូលីនបានក្រាការពវៈមុននេះតកតឹងទៅនឹងរឿងប្អូនស្រីដែលយើងបានក្រាខ្លះខ្លះគឺប្អូនស្រីដែលប្រទះឃើញតាំងពីយប់មិញត្រូវទេមិនសិនមិញពេលព្រឹកដែរប្រិមិត្តប្រទះឃើញបាទមីក្រូផងចា៎បាទឥឡូវប៉ូលីននិយាយក្រៅរឿងនឹងសារថ្មីម្ដងទៀតនៅក្នុងផេកដែលយើងកំពុងតែមានការឡាយចឹងប្រិមិត្តជួយ share ទាំងអស់គ្នាណាបាទតោះដែលសារតែការពីមិនសិនមិញខ្ទង់មក8មក9ព្រឹកដែរខែលពូសមត្ថកិច្ចនៅខាងសកាត់ត្រីវែងក៏តែតាម MBC ប្រាប់ថាប្រទះឃើញប្អូនស្រីម្នាក់ឯងសួរនាំប្អូនស្រីទៅថាគាត់អាយុ12 13ឆ្នាំបាទខ្ញុំឡើងអង្គុយលើសិនឡើងអង្គុយលើមកដើម្បីកុំឲ្យឃ្លាតនេះបាទហើយបាទតើលោកប្អូនស្រីខ្លាចនឹងរលោរត់បាទទីឡើយតោះមកបន្តែបតោងទៀតមកប៉ូលីនមកចាអូចឹងមកលឿនមកនិយាយទៅដល់ពេលចេះទៅលពូសមត្ថកិច្ចនៅខាងសកាត់ត្រីវែងក៏តែតាម MBC ហ្នឹងគឺក៏ប្រាប់ថា